baby, call me. Promise that you never be, call me. Promise that you never be. Okay, so sudah aku ya buat telok makan PUBG je lah. Ini tak nak dia check team. Jom tu, cuy, cok kelang bayi bak mui. Cuy, anh bật cò lối. Sao? Rồi cho tôn kia đi mày. Rồi ở lý nha. រត់ស្រាតទៀតអញអូយមើលមើលណោះខ្លាំងណោះអញអត់មានកម្លាំងរត់រុកទេណាអូជាងខ្លាំងអត់បានណាអើកម្លាំងអញក៏ជុកអញស្តាក់កាន់នេះមើលលុកឃើញគេពួនទៅណាមកពីអូនរៀងឲ្យខ້ອຍមានទៀតហើយណាគេបាញ់ងប់មួយនោះអត់បានបាញ់ងប់មួយបាញ់ងប់មួយបាញ់ងប់មួយពីណានេះពីណានឹងដែរបើស្គកលេងស៊ីបងអញតាមនេះបើឯងលេងស៊ីអត់មែនទេស៊ីបានបាញ់ឯងពនុកពួនកោចដាច់មួយបដូរឯងយកអត់មានអីស៊ីបងអាមួយនឹងគេរត់តិចតិចមិញបាត់ដៃគូគេទៅណាអស់ហ្នឹងវិញមែនណានេះនេះទៅអញធ្វើទីឃើញទេពាកដួលរត់មុននេះកិច្ចបាក់បឿចំអញមិនបាញ់អត់ធន់ពួកបានខាតតែបឿអើយជាមួយនឹងមានខារត់បាញ់អត់ធន់វារត់លឿនពេកទេយោជួបអញមួយអណាបាញ់ក្រោយឆ្នាំអបទីគ្នាវាមិញជួយបានអត់ត្រង់ណាណាស្ដាំដៃឆ្វេងដៃហ្នឹងនោះឡើងមុខក្របដែរបាញ់ទីចាំទៅពីបាញ់ញ៉ាំដុំថ្មអ
ាញ់ពួកអាខ្លឹមខ្មៅនោះមួយនោះពួកអូលោកគីលឺគេម៉ៃទូណាប់ហើយចុះពីនេះគឺញឺរយអញត្រូវតពីនឹងដែរចុះអូនេះបាញ់បាញ់បាញ់ទៅខ្ញុំអោយរត់ហួយអឺអោយរត់ហួយខ្ញុំបាច់រឹងចុងបើគូបើវាបានចិត្តបាច់វាចុយអត់រឹសមកបាយរឹសរត់ជិះជុំជុំទៅទៅលឹងបាញ់ឥឡូវនេះមួយទៀតតាវានឹងឃើញបាញ់គ្នាទៅនឹងហ្នឹងយ៉ាបានជីងហមឯងអូអាគ្រីតាមកុកខ្លាំងណាស់ស្អុយណាស់តោះវិញស្អីមិនបានការទេណាបឺទៅណាយណាការមួយទៀតទៅតើបើអីនេះណាណែខ្ញុំនោះនេះទៅទីហើយអរិយរត់ហើយរត់មកកណ្ដាលនេះអានលីសលាប់ស្នូបាញ់នឹងមករាវិញទៅណាបាលីតែជួមកកណ្ដាលទៅនោះចាំទៅលោកបាញ់វាក្រាបាញ់វាដល់ចាលឺអាយ៉ាលឺទោះវុតអាយ៉ាកុំកុបបាយណាបើបិចអាចលោកបើឯងអីទេចឹងក៏មុខទៀតដែរបាច់មើលវាទេបាច់មើលវាណ៎វាបាញ់ស្ដាំដៃឯងឆ្ងាយហ៎ឯងទៀតថ្ងៃរត់នេះមកបានខៀលហើយអូនដែរណ៎ drop ខ្លះមកមេជ30គីឡូរត់ជាងណែអត់នងទេខ្ញុំក៏អត់ថាមានអីសយអាបាញ់សយទេមានអ្នកណាលួចវិញវាអញវាក្រោយខ្នងឯទៅអត់អីទេណាបឿអូបឿនោះនេះឈប់រត់ចាំខាត់ទៅមិញចេចចេចទេឬមាននេះហាក់អញហាក់ទីយ៉ាងអស់ឈាមស្អីគេនៅមុខនោះ drop ហើយត្រប់ហ្នឹងមែនទេអង្គ3ទៅហក់ជ្រួញព្រូងប្រូចត្រប់មែនចាំបើត្រប់ត្រប់នឹងនេះអាចយីនេះត្រប់ទេទៅរើមើលអូម៉ែនឹងឆាត់យំមកដល់ទៅនេះមានទៀនស៊ីអស់ហើយបាត់ពួកយំចាំបើមកជីកណូតណាកណូតអត់មានកណូតជីវណ្ណឹង
កបបើលងណានេះកណូនេះអាបើជួយជីមយោរុនណាមកជួយបាញ់នេះមួយទៅបាញ់នេះមួយសិនពាកអាបើសុចិត្តគេបាញ់ហីជីកណូនណានោះនេះខូចណាជីកបាញ់មែនអូនចំណេញបាទចាំបាយបាញ់នៅណានេះជួយមើលចុះជួយមើលទៀតអញជិះនោះទៅរត់ចូលផាត់ជិះជិះមកអញជិះដល់គូមួយណែញ៉ឹងមានណាមិនអញចូលនេះបាញ់ពីក្រោយអេញ៉ាជិះនៅរត់ចូលទៅក្នុងបាត់ដែរងប់អត់ឯងងប់អត់អាចអាចខ្លាចមនុស្សនៅលើផ្ទះនឹងចាប់មកហ្មងគ្រាវអាយ៉ាហក់ខុសផ្ទះនឹងញ៉ាំគ្រប់គ្រាន់ហើយគ្រាវដែរងប់ដែរងប់ដែរជិតងប់អូក៏ជិតទេជិតងប់ខ្ពាកនោះអាយ៉ាថាស្លាប់ណាបាញ់អញជាបាញ់ខ្ញុំនឹងទៅខ្ចាយចំណាំងដល់ក៏ហ៎នោះនោះនោះបីបីអ្នកណ៎អូមែនតាវាមកណាតាវាហេតុស្អីមែនអូនោះបាញ់បាញ់នេះឯងវាប៉ះគ្នាអីពុកតកោឈ្មោះអានេះកន្លែងពួកញ៉ាំអូមែនអូពុកចាប់អូនមកទីណានោះរត់មកមកកាត់ជួយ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 ដល់មកសាមហ៊ានមុខអានេះទៀតនេះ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 អាយ៉ាផេចាបើកម្លាំងសិនមានណាមួយទេអានរៀតចាយតិចចាំមើលផងទីទេជិតអស់អញក៏ទីទេជិតអស់គ្រប់តាទីបាញ់ហ្នឹងបាទបើកយកអញយកនេះមួយសិនណាយកខាអត់យកខាអត់ដើមយកណាលេងអញនេះដើមយកដើមវិញអាយ៉ាណាំផាច់ផាច់ហ្នឹងបាញ់ចឹងដឹងបាទងប់បាញ់ខ្ញុំងប់អត់ងប់អត់ងប់អីបាទណាមកឡៃឡែកបាញ់ងប់កាពីឯងមិញហ្នឹងគល់ជើអើតមុខហ្នឹងមុខអញហ្នឹងតមុខទៀតអើហ្នឹងចុយក្រាបទៅទៀតក្រាបដែរដល់ចាំក្រាបទៅក្រាបចង្អើអូនោះឃើញហ៎អូយតើអាណាកុំតន់ឈុំរត់ហួយអត់ទេវាក្រាបវាក្រាបហើយវារត់ទៅអានហ្នឹងក៏ឃើញហ
វារត់បើវាដើរអញបាញ់តន់ពីគាត់ណាបាទវានៅជិតជិតនឹងទេលួយឯងចាំមើលជួយគ្នានេះដែរមកមកវិញបាទហុំនឹងបាញ់មិញវារត់មកតែនឹងមកនេះទៅអាអើខ្ញុំងាយបានមកហៅភ្លេងហ្នឹង AW M24 M24 ខ្ញុំមកដឹងហ៎សល់ម៉ែនេះតប់នេះចាំតម្នាក់ទៅបាញ់ផ្សៃនំថ្មនេះអូនោះខ្ញុំរួយបាញ់ទៅស្រួលណាស់ទៅទីអានោះបាទនេះបាញ់បាននេះអូនេះបាញ់ទៅយកអើយអើយយកខ្លួនញ៉ាំតែតែអត់ទេតែបានផ្លោចឯនោះនៅបងហ្នឹងចឹងហើយគេពុំដាក់ឈាមនេះរត់មកពុំដាក់ឈាមបងទៀតឡើងមកខាងនេះខាងនេះខាងស្ដាំហ្នឹងនៅខាងនេះខាងនេះមែនដល់ហ្នឹងទេអើយផ្លោចយកដល់ខាងនេះខាងនោះហ្នឹងអាយតើតើតើចាក់ខត់តបាយវាធរណាបាទអើយអូយបោះខ្លួនមិនហើយសោចៃណាយកខាងមកខាងនេះខត់តបោះយើងវាដឹងបាត់ហើយអើយប្រាប់ឲ្យទៅអញគប់អញគប់មកខាងនឹងទៅមិញវាវាគាត់អមឈើហ៎បាន7យើយចាញ់ឲ្យអត់បានលេខ1ទេអ្នកនរគ្នាបាន7ធៀលគេបានលេខ5ហើយវិញច្រើនបាយបាយចាំជួបវីដេអូក្រោយទៀតថ្ងៃក្រោយបាញ់យកលេខ1